សូមគោរពលោកគ្រូអ្នកគ្រូទាំងអស់ជាទីគោរពសួស្តីបងប្អូនអោកគ្នាជាទីស្រឡាញ់ថ្ងៃនេះខ្ញុំបាទមីររុននឹងនំយកនៅវិញ្ញាសាដែលធ្លាប់ប្រឡងបាក់ដុកឬក៏ហៅថាសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិកន្លងមកពី2ឆ្នាំពី2ឆ្នាំ2014ដល់ឆ្នាំ2019មកបង្ហាញ ប៉ុន្តែខ្ញុំបាទអត់បានយកតាមឆ្នាំមួយមួយមកទាំងអស់ទេខ្ញុំបាទបានបកត្រង់ប្រមូលយកនៅប្រធានទាំងឡាយណាសំណួរទាំងឡាយណាដែលតក្កតងនឹងរបបមួយគឺរបបសាធិរណរដ្ឋប្រជាមនិតកម្ពុជានិងរដ្ឋកម្ពុជាមកបង្ហាញបាទមកបង្ហាញបាទអញ្ចឹងដល់បីការតែច្បាស់ សូមបងប្អូនទាំងគ្នាត្រង់តាមស្ដាប់លើកកដាកតជាប្រយោជន៍ដល់បងប្អូនក្នុងការត្រៀមប្រឡងសញ្ញាបត្រម itt ជុំសិក្សាទុតិយភូមិនៅពេលខាងមុខនេះបាទនៅពេលខាងមុខនេះឥឡូវនេះតําបីជាពន្លឺបន្ថែមនិងបំពេញបន្ថែមដល់ការស្រាយជ្រាវនៃការចောင်းចេះចង់ដឹងដូច្នោះបងប្អូនអាចមើលបន្ថែមទៅលើសិផលគំសួងអប់រំយុវជនកីឡា មើលបន្តែមទៅលើសភុនខេតមេរៀនហើយអត្រាកំណែនៃប្រធាននីមួយនីមួយចំឡាយនៃប្រធាននីមួយនីមួយយើងដកត្រង់ចេញពីសភុគូលរបស់กระทรวงអប់រំយុវជននិងកីឡានិងដកត្រង់ចេញពីសភុសង្ខេតមេរៀនបាទរបស់กระทรวงអប់រំយុវជននិងចិលាហើយដើម្បីជាចំណ័យចក្ខុបាទបងអូនត្រូវធ្វើការសាស្ត្រារជ្រាវ ហើយជាពិសេសបងប្អូនចូលទៅក្នុង Facebook ក្រសួងដែលដាក់ថាមួយកម្ពុជានិងគ្រូកម្មជានៅក្នុងនេះមានឯកសារជាច្រើនមានព័ត៌មានជាច្រើនទាក់ទងនឹងការអប់រំទាក់ទងនឹងការបណ្ដុះបណ្ដាលបាទទាក់ទងការបណ្ដុះបណ្ដាលហើយដើម្បីបំពេញល oe ចំណេះដឹងដែលបងប្អូនមានថែមទៀតបងប្អូនអាចរកទីញសិភៅដែលណាជាគម្រងវិញ្ញាសាប្រឡងមជ្ឈមសិក្សាទុរយាភូមិពី2 2ឆ្នាំ2014ដល់ឆ្នាំ2017បន្តទៀតបាទចិភៅនេះក៏មានបង្ហោះនៅក្នុងគេហទំព័រឬ Facebook ក្រសួងដែរណាបាទតោះដើម្បីកុំឲ្យខាតពេលឥឡូវខ្ញុំជូនជាប្រធានតែម្ដងគឺប្រធានកើតក្នុងវិញ្ញាសាតាំងពីឆ្នាំ2014រហូត2019តកតងនិងវិរិញ្ញាសាធានារដ្ឋប្រជាមេនិតកម្ពុជាមានចំនួន 5បាទមានចំនួន5អញ្ចឹងប្រធានទាំងនោះមានទី1សួរថាទី1ដែលចេញលើឆ្នាំ2014សួរថាជោពរនីយ2នយោបាយបង្រួបបង្រួមជាតិដែលបានណប់មកដៅសន្តិភាពនៅកម្ពុជានេះជាសំណួរឆ្នាំ2014នៅឆ្នាំ2016មានសំណួរសួរថាណាជោពរនីយ ពីកកកសាងជាតិឡើងវិញក្រៅរបបខ្មែរក្រហមនារឆ្នាំ1979ដល់1990បាទនេះចន្លោះឆ្នាំនេះតើរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជានិយមកម្ពុជាកសាងជាតិយ៉ាងដូចម្តេចបាទណាបាទណាបាទបន្តទៀតទី3ចេញឆ្នាំ2017ចេញឆ្នាំ2017สู่ដល់ព័ត៌មានពី ចលនាតស៊ូដើម្បីរំដោះប្រទេសពីររបបប្រឡាយពុះសាកម្ពុជាប្រជាធិបតេយ្យឆ្នាំ1975ឆ្នាំ1979ណែបាទបន្ទាប់ទៀតដែរសំណួរទី4សួរថាបរិនីយ2របបសាធារណរដ្ឋប្រជា民ិតកម្ពុជាតែបងបច្ចាត់ណានៅក្នុង Facebook ខ្លះ តែជាលក្ខខណ្ឌនៃឯកជនអត់បានដាក់ថាសាធារណរដ្ឋប្រជាជនកម្ពុជាទេគាត់ដាក់សាធារណរដ្ឋខ្មែរ2019ក្រោយពីបឡងចប់គេយល់ខាប្រធានខុសតែមើលប្រធានអត់បានជាក់លក្ខណ៍បានខមមិនថាប្រធានចាញ់ខុសបាននេះមើលមិនជាក់គាត់ចាប់ដល់ញាក់ចាំនិយាយនេះអញ្ចឹងអញ្ចឹងប្រធានគឺអីសាធារណរដ្ឋប្រជាមនិតកម្ពុជាបាទកម្ពុជាមិនមែនសាធារណរដ្ឋប្រជាមនិតខ្មែរណា បូអតតនមានសាធារណរដ្ឋប្រជាជនខ្មែរទេមានតែសាធារណរដ្ឋប្រជាជនកម្ពុជាបានទី5ចេញឆ្នាំ2019ដែរមួយខាងនគរមួយខាងវិទ្យាសាស្ត្រដាក់មួយដែរគឺជោអ្នកពរនីយ2ការខិតខំចរចារោគសានិភាពនិងការបង្រួមរួមជាតិនៅកម្ពុជាអញ្ចឹងតកតងនិង របបសាធារណរដ្ឋប្រជាមានិតកម្ពុជាមាន5ប្រធាននេះឬ5វិសាសនេះបាទឥឡូវយើងលើកយកអបបញ្ញាតែម្ដងតកតជាមួយនឹងកំណែកំណែអត្រាកំណែអ வை ខ្ញុំដាក់ជូនដោយគោរពទៅលើគោលតការនៃអត្រាកំណែចាស់បាទត្រៃកំណែចាស់ដែលមានមកហើយបាទអញ្ចឹងយើងឃើញទី1បាទទី1គឺចំណុចទី1 ឆ្នាំ2014ពោលនេះពីនយោបាយរួមរួមជាតិដែលនាំនៅសន្តិភាពជូនប្រទេសកម្ពុជាសំណួរទី5ដែលចេញឆ្នាំ2019ណាគឺចូលអ្នកព័ត៌មានពីការខិតខំចរចារវាងសន្តិភាពនិងកម្មរួមរួមជាតិនៅកម្ពុជាអញ្ចឹងកាលនេះខ្ញុំដាក់ចូលគ្នាមានន័យថាសំណួរ2014និងសំណួរឆ្នាំ2019នេះគឺចម្លើយតែមួយចម្លើយតែមួយ គឺដូចគ្នាបាទឥឡូវសួរថាតើចម្លើយតែមួយមានអីខ្លះមានខ្លះអញ្ចឹងជាទូទៅប្រយើងត្រូវទៅសេគេហៅថាក្បាលនៃប្រធានបាទគាត់នៃប្រធានអត់ប៉ោតបាច់ឡើយស្រាប់ចាប់ដ้ามយកដេះដោះស្រាយម្ដងអត់ទេណាអត់ចាប់ដ้ามផ្សេងនោះគឺបង្ហាញពីក្បាលធម៌ដល់ត្រូវតែមានទីក្ដីប្រាំមានខ្ទួរទីក្ដីនិងយល់បញ្ចប់ទីក្ដីបាទអញ្ចឹងយកដាក់ថ្មីការខិតខំចរចា រោគសន្តិភាពក្នុងកម្មរូបរួមជាតិនៅកម្ពុជាបើយើងត្រូវបើគ្នាដល់វិញមានអីខ្លះចំណុចទី1ដែលត្រូវដសេះគឺខែវិច្ឆិកាឆ្នាំ1984ប្រទេសបារាំងបានរៀបចំគម្រោងឲ្យមានជំនួបរវាងសម្ដេចនរោត្តមសេណូដែលពេលនោះព្រះអង្គគឺជាតំណាងសម្ព័ន្ធត្រីភិគី និងតំណាងសាធារណរដ្ឋប្រជាមនិតកម្ពុជាបាទនិងនឹងតំណាងរបបសាធារណរដ្ឋប្រជាមនិតកម្ពុជានៅខែវិច្ឆិកាឆ្នាំ1984ប៉ុន្តែគម្រោងនេះត្រូវបានអត់បានទីក្រត់បាទតែជាគម្រោងទេហេតុអីដោយសារប្រទេសចិនប្រជាមនិតហើយនឹងថ្មៃក្រុមបដិសេធបាទបដិសេធអញ្ចឹងការបដិសេធរបស់ចិននឹងថ្មៃក្រុម ធ្វើឲ្យសម្ដែងដอมសេណូមិនអាចជួបចចាបានអ្ហ៎ t អាចជួបចចាបានមួយទៀតដែរនៅឆ្នាំ1985ពងប័ត្រ5នេះគឺផលអនុក្រឹសនៃយូប៉ាស៊ីអនុក្រឹសដល់ការចចាโรកសន្ធិភាពនៅកម្ពុជាហេតុអីផលអនុក្រឹសនិយាយឃើញថាឆ្នាំ85នៅអេសវិតក៏មានកំណែតម្រង់មួយឲ្យគឺចាប់ផ្ដើមរៀបកំណែតម្រង់ប៉េរេសត្រូ इका នៅពេលមហាអំណាចធំមួយចាប់ផ្ដើមធ្វើកម្ណៃម្ដងពេលនោះប្រទេសដទៃទៀតក៏ចាប់ផ្ដើមផ្លាស់ប្ដូរអេយ្យាបទដែរជាពិសេសនៅតំបន់អាស៊ីអាគ្នេយ៍នេះហើយនៅខែកក្កដាថ្ងៃចុងថ្ងៃទី29ខែកក្កដា1987ដំណើរទស្សនកិច្ចរបស់លោកអាលីអាឡាតាស់ដែលជារដ្ឋមន្ត្រីការបទឥណ្ឌូនេស៊ី ពើដំណើរទស្សនកិច្ចនៅទីក្រុងហាណូយនៃប្រទេសវៀតណាមនៅប្រទេសវៀតណាមអ្នកទី2បានជួបវិភាសាគ្នាតាកតងនឹងបញ្ហានៅកម្ពុជាបាទតាកតងបញ្ហានៅកម្ពុជាអញ្ចឹងការជួបវិភាសាគ្នានេះបានលើកឡើងនៅពីរចំណុចធំតែម្ដងចំណុចទី1បាទចំណុចទី1ព្រោះថាតើការជួបចរចាឯខ្លះអញ្ចឹងពីរចំណុចធំឬពីរដំណាក់កាល អ្នកពីមកកាចឹងដំណាក់កាទី1យើងឃើញអីគឺឲ្យខ្មែរនេះភៀគីជំនឿរវិងភៀគីខ្មែរនិងខ្មែរនេះភៀគីបប្រតិបខ្មែរទាំងពីរនេះឲ្យជួបចោចាគ្នាទៅមើលឆន្ទៈខ្មែរនឹងចង់ចោចាអត់ចង់បញ្ចប់ដំណ្កាអត់ឬក៏ចង់ច្បាំងតទៅទៀតអញ្ចឹងគេឲ្យជួបចោចារវិងបប្រតិបខ្មែរនិងខ្មែររវិងសាធរដ្ឋប្រជានគរកម្ពុជានិងរវិងរដ្ឋថៃបាសម្ព័ន្ធត្រីភៀគីបាទ ហើយបានតង់ទី2ដំណាក់កាលទី2គឺជំនួបចរចារវាងភៀកគីខ្មែរនិងបណ្ដាប្រទេសពាក់ព័ន្ធទាំងអស់នេះតាក់ទងនៅក្នុងវិបត្តិនយោបាយនៅកម្ពុជាណានៅប្រទេសពាក់ព័ន្ធទាំងអស់ប្រទេសណាខ្លះដែលពាក់ព័ន្ធមានមហាអំណាចមានប្រទេសជុំវិញយើងបាទដែលជាប្រទេសដែលពាក់ព័ន្ធនឹងបញ្ហានៅកម្ពុជាបាទបន្ទាប់ទៀតដែរនៅឆ្នាំ1900 បាទ1987ណា1987ចំនួនកម្ពុលណានៅឯទីក្រុងមូស្គូរវាងមេដឹកនាំสหរដ្ឋអាមេរិកគឺលោក Ronald Reagan និងមេដឹកនាំឬក៏ប្រធានាធិបតីสหភាពសូវៀតគឺលោក Mikhail Gorbachev ចំនួនកម្ពុលនេះធ្វើឲ្យស្ថានភាពតាមតឹងលើគ្រប់លោកចាប់បានទុសាបាទចាប់បានទុសាប៉ុន្តែយើងរសេះអស់អត់ទេបានន័យថាយើងរសេះ តែចំណិចគោលបណ្ណោះឯងទឹកខ្ញុំបងហាញក្នុងវីដេអូមុនអញ្ចឹងថាប្រឡងសំខាន់ណាស់ពន្ធុនៃក្នុងមញ្ញសានិមួយមួយសំនូននិមួយមួយបូកជាមួយនឹងការចេះថងថ្លែងភាវលាណាស់ការចេះថងថ្លែងភាវលាបាទឥឡូវតទៀតវិញណាស់ចំនួនពូធឿធូត្រាអាទៀបធូត្រានអស់នេះហើយដែលជាកតាមួយធ្វើឲ្យខ្មែរអាច រោវិធីចោចចាស់គ្នារុកសន្តិភាព។មិនតំបឹងនោះដែរយើងក៏ឃើញនេថាកម្ពុជាទំនឹងដោយម៉យនៅវៀតណាមក៏ជាកតាមួយនឹងការរួមចំណែកនឹងរួមចំណែកធ្វើឲ្យខ្មែរចាប់ដាំចោចចាស់នេះដែរ។បាទអនៅខែសីហាដល់ខែតឡា1987រដ្ឋាភិបាលឥសាធិរដ្ឋប្រជានិដ្ឋកម្ពុជាបានដាក់សំណើរុកសន្តិភាព បានដាក់សំណើឲ្យមានការចរចាដើម្បីរួមរួមជាតិទៅភៀកគីរបស់សម្តេចអធិរាជអាដាមស៊ីណូដាក់សំណើទៅភៀកគីអាណិតសម្តេចអាដាមស៊ីណូបាទទន្ទឹមដែរយើងអាចឃើញថាការដាក់សំណើនេះត្រូវបានទទួលយកពីសម្តេចអាដាមស៊ីណូនៅថ្ងៃទី2ធ្នូណាថ្ងៃទី2ធ្នូឆ្នាំ1987ជាជំនួបដំបូងរវាងសម្តេចអាដាមស៊ីណូនិងលោកហ៊ុនសែននៅទីក្រុងផែអង្កតាដឺណូ ពតិប្រាំងហើយជំនூបនេះបានជាផ្លែផ្កាទាំងសម្ដេចនរោត្តមសីហនុទាំងលោកហ៊ុនសែនព្រមព្រៀងគ្នាក្នុងការរកដំណះស្រាយវិបត្តិនៅកម្ពុជាហើយបានណាត់ជួបគ្នាជំនூបបន្តបន្តថែមទៀតបាទបន្តថែមទៀតប៉ុន្តែជំនூបលេខទី2រវាងសម្ដេចនរោត្តមសីហនុនិងលោកហ៊ុនសែនដែលក្រោបបានធ្វើឡើងនៅថ្ងៃ21 នៅថ្ងៃ22ខែមករាឆ្នាំ1988បាទនៅឯពតិបារាំងនោះມັນទទួលបានលទ្ធផលអីទេដោយការមិនបាក់ទទួលបានលទ្ធផលនេះហើយបានសំដែងដំណឹងប្រកាសបាទប្រកាសលុបចោលនូវជំនூបលេខទី3ជំនூបលេខទី4និងជំនூបលេខទី5ដោយសារជំនூបលេខទី2ມັນទទួលបានលទ្ធផលជាផ្លែផ្កាបាទມັນទទួលបានលទ្ធផលជាផ្លែផ្កាបាទ ហើយមួយតទៀតក្រោយមកទៀតដើម្បីឲ្យការចរចាឲ្យការចរចានិងការយល់យោគគ្នាយកបញ្ហាមកដកលុតពេលនោះក៏ចាប់ផ្ដើមមានវេទិកាគេឲ្យតែវេទិការបស់សម្តេចឥណ្ឌមស៊ីនុនិងលោកសុនសែនដែលវេទិកានេះប្រព្រឹត្តទៅជាបន្តបន្តនៅឯណាគឺធ្វើឡើងនៅទីក្រុងបាទធ្វើឡើងនៅទីក្រុងប៉ារីធ្វើឡើងនៅទីក្រុងប៉តិយ៉ាធ្វើឡើងនៅទីក្រុង អ uh, uh, ឺអ yeah. mm. yeah. okay. <laughs> ឺត yeah. uh, uh, ូក uh, ្យូបាទ uh, ជាដ <Tokyo timeframe> uh, uh, sure ើមបាទជាដើមណែដើម្បីអីខ្ញុំបំង្រងស្ខ្សែរោគតំណោះស្រាយវិបត្តិនៅកម្ពុជាបាទហើយយើងក៏ឃើញថាវៀតណាមធ្វើកំណែតម្រង់ផេរ៉េត្រីកាឆ្នាំ1986វៀតណាមចាប់ផ្ដើមផ្លាស់ប្ដូរអេរីយ៉ាបតនយោបាយកាបអរទេសចម្ពោះនយោបាយកាបអរទេសនៅលើគ្រប់លោក ហើយក៏ផ្លាស់ប្ដូរអេជាបតនយោបាយរបស់ខ្លួនចំពោះកម្ពុជាដែរនៅថ្ងៃ5ខែមីនា1989វៀតណាមបានប្រកាសដកទោបចេញពីកម្ពុជាពេលវៀតណាមប្រកាសដកទោបចេញពីកម្ពុជាប្រទេសកម្ពុជាក៏បានធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនៅថ្ងៃទី26ខែកញ្ញាឆ្នាំ1989ពេលនោះយើងសង្កេតថាវៀតណាមបានដកទោបចេញពីកម្ពុជា ចឹងការដកតបចេញវិកម្មជានេះហើយវាជាបំណងជាក្តីប្រាថ្នាជាការទៀមទារបស់សម្ដេចនរោត្តមសីហនុបាទរបស់សម្ដេចនរោត្តមសីហនុហើយក៏ជាការស្រមរម្យបានយ៉ាងល្អិតខចរបស់សម្ដេចហ៊ុនសែនស្ថានភាពរាជវិរភាកិច្ចផ្នែកគតិខ្នៃផ្នែកចាប់ដ้ามទូទ្រាលការមុឺមុខគ្នាយ៉ាងជាក់លាក់យ៉ាងមានក្តីសង្ឃឹមបានកើតមាន មានឡើងគេឃើញថាដោយសារបញ្ហាត្អូញនោះហើយនៅថ្ងៃទី30កក្កដាដល់ថ្ងៃ30ខែហាឆ្នាំ1989សន្និសីទអន្តរជាតិលើកទី1បានប្រ rup ឡើងនៅទីក្រុងប៉ារីសដែលមានសហប្រធានបាននេថាមានឥណ្ឌូនេស៊ីហើយនិងបរាជ ೀಯ សហប្រធានបរាជ ೀಯ សន្និសីទនេះបានរៀបចំគម្រោងបង្កើតឲ្យមានក្រុមប្រជាជាតិជាន់ខ្ពស់ ដែលយើងហៅកាត់ថា SNC ក្រុមផ្សារជាតិចំភួសក្រុមផ្សារជាតិចំភួសនេះក៏ត្រូវបានបង្កើតឡើងនៅថ្ងៃ10ខែកញ្ញាឆ្នាំ1990បាទ1990ដែលមានសមាជិក12រូបសមាជិក12រូបមានអ្នកណាខ្លះមាន6រូបមកពីភៀគីរដ្ឋកម្ពុជា6រូបទៀតមកពីភៀគីសម្ព័ន្ធថៃវីគីអញ្ចឹងសម្ព័ន្ធត្រៃវីគីគាត់មានគ្នា3នាក់ បីក្រុមអញ្ចឹងមានខ្មែរកាហ ோம் ពីររូបហ៊ុនសំពេចពីររូបនិងរណសេជជិត្ររំដោះវិជិររដ្ឋខ្មែរពីររូបហើយទាំងពីររូបនេះស្ថិតក្រោមការដឹកនាំរបស់ប្រធានអភិជាក្រឹតម្នាក់ប្រធានអភិជាក្រឹតនោះគឺសំដេចនរោត្តមសីហនុបាទសំដេចនរោត្តមសីហនុបាទហើយក្រុមផ្សាយជាតិជន់ពួកនេះក៏បានធ្វើការប្រជុំគ្នាជាច្រើនលើកច្រើនសា ន <c reading repetition> ៅឯទីក្រុងណានៅឯទីក្រុងបាងកកនៅឯប្រទេសទីក្រុងញូវយ៉កទីក្រុងសាកាតាទីក្រុងប៉ាតាយាទីក្រុងបេកាំងការប្រជុំនេះដើម្បីដើម្បីស្វែងរកចំណេះរួមមួយចំណេះត្រូវរើគ្នាគួយក្នុងការដោះស្រាយវិបត្តិនៅកម្ពុជាការដោះស្រាយបាត់កម្ពុជាអង្គតឹងដែរយើងក៏នឹងគេថានៅថ្ងៃ23 24ខែមិថុនាឆ្នាំ1991 ភៀកគីទាំង4ចាប់ផ្ដើមស្រោះស្រួគ្នាដោះស្រាយបញ្ហាជាតិណ៎ស្រោះស្រួគ្នាដោះស្រាយបញ្ហាបញ្ហាជាតិហើយភៀកស្រោះស្រួនេះបានលើកឡើងទៅលើគោលការណ៍4ចំណុចបាទគោលការណ៍4ចំណុចណ៎បាទបន្ទាប់ទៀតដែរដោយភៀកស្រោះស្រួនេះហើយធ្វើឲ្យភៀកគីខ្មែរទាំង4ចាប់ដៃគ្នាចូលតុកសាន់នេះសិនថ្ងៃទី28សុំទោសថ្ងៃទី23ខែតុលា ឆ្នាំ1991ពេលនោះសន្និសីទទីក្រុងប៉ារីបានកើតឡើងដែលគេចាត់ទុកថាសន្និសីទអន្តរជាតិលើកទី2ទីក្រុងប៉ារីដែលមានមហាអំណាចមីរជាំ18ប្រទេសចូលរួមចុះហត្ថលេខានេះយើងអត់និយាយពីផ្នែកគីខ្មែរទេក្នុងនោះប្អូនអត់ប្រាប់ព័ត៌មានទេថា18ប្រទេសមានប្រទេសណាខ្លះអញ្ចឹងថ្ងៃនេះទៅប្អូនមិនឲ្យរាប់ទេណាគាត់ខ្ញុំជូនបន្តិចថា 18ប្រទេសប្អូនអបប្រាក់រອບនេះទី1មហាអំណាចទាំង5អញ្ចឹងមហាអំណាចទាំង5មានអាមេរិកអង់គ្លេសបារាំងសូវៀតនៅពេលនោះតែបច្ចុប្បន្នគឺថៃប៉ុនណេស៊ីនិងចិនប្រជានិដ្ឋយើងបាន5ហាប្រទេសនៅអាស៊ីគ្នា8ដកខ្មែរភូមិជាញភូមិមានបានចាត់លេខាទេប្រភូមិដឹកនាំប្រទេសបែបរដ្ឋាភិបាលយោធាយមដែលអន្តរជាតិមិនទទួលស្គាល់ក្រៅនេះមានណាទៀតនៅសល់5ប្រទេសទៀត មានដូចជាកាណាដាមានដូចជាអូស្ត្រាលីមានដូចជាជប៉ុនមានដូចជាឥណ្ឌាហើយនិងប្រទេសយូហ្គោស្លាវីដែលបានចត់លេខាលិខិតសន្ធិសញ្ញាឬឬលិខិតព្រមព្រៀងទីក្រុងប៉ារីសបាទទីក្រុងព្រមព្រៀងកងប៉ារីសកិច្ចព្រមព្រៀងកងប៉ារីសនេះបានភាគីទាំងអស់បានព្រមព្រៀងគ្នាដើម្បីបង្កើតរដ្ឋាភិបាលថ្មីមួយដែលកាត់ចេញពីការបោះឆ្នោត ពេលនោះហើយអន្តរត្រូវបានបង្កើតឡើងដែលឲ្យឈ្មោះថាអាញាធិបតិបណ្ដោះអាសនអង្គការសហវិជាតិប្រចាំនៅកម្ពុជាបានបង្កើតឡើងដែលមានបេសកកម្ម4យ៉ាងក្នុងនោះមានបេសកកម្ម1ដែរត ęcz តនការរៀបចំកិច្ចបោះឆ្នោតនៅកម្ពុជាយើងឃើញថា23 23ខែតុលាឆ្នាំ1993ការបោះឆ្នោតដោយសេរីដោយជាសកលដំឡាភាពដោយយុតិធធត្រូវបានរៀបចំឡើងដោយ ដោយអន្តៈតែម្ដងបាទដែលមានគណៈបក19ចូលរួមខ្ញុំទៅគណៈប20ចូលរួម20គណៈបចូលរួមប៉ុន្តែក្នុងនោះមានគណៈបកម្មជាពិសេសតៃបានគូពៈហិកាក្នុងការបោះឆ្នោតបាទឥឡូវនេះយើងយឺមពីយើងបាច់ឆ្នេះឆ្នេះសូមကြែកថាជិកព្រមព្រៀងកងព្រំបារិសបាននាំសន្តិភាពហើយតែសន្តិភាពអត់ទាន់បានពេញលេងដល់ហើយទេអត់ទាន់បានពេញលេងដល់ហើយទេ ដ <tôi> ោយសារឯដោយសារផ្នែកក្រមធ្វើបេកាក្នុងការបោះឆ្នោតហើយបង្កអត្តសនសកបង្កសង្គ្រាមតាមប្រំដែនរាជរដ្ឋាភិបាលកម្ពុជាបានចាប់ដាក់អនុវត្តនយោបាយមួយគឺនយោបាយឆ្នេះឆ្នេះដែលជានយោបាយមួយដឹកនាំដោយសម្តេចហ៊ុនសែនចឹងការអនុវត្តនយោបាយឆ្នេះឆ្នេះរបស់សម្តេចហ៊ុនសែនចុងបញ្ចប់នៅឆ្នាំ1998រាជរដ្ឋាភិបាលកម្ពុជាបានធ្វើសម្ារតកម្មកងកម្លាំងផ្នែកក្រម ឲ្យចូលរួមរស់ជាមួយរដ្ឋាភិបាលកម្ពុជាពេលនោះយើងឃើញថាប្រទេសកម្ពុជាក៏បានសន្ធិភាពពេញលេងដែរម្ដងប៉ុន្តែបងអូនអាចណាអាចមានចម្លាយដ៏ត្រមត្រៅផ្សេងទៀតបានបាទចម្លាយត្រមត្រៅផ្សេងទៀតបានចម្លាយដ៏ត្រមត្រៅនោះអាចបងប្រ მო ព្រឹត្តិការណ៍អន្តរជាតិដាក់ខាងលើម្ដងហើយបើបងអូនចាប់យកព្រឹត្តិការណ៍នៅក្នុងប្រទេសខ្មែរឬការចចាចាររវាងខ្មែរខ្មែរដាក់ម្ដង កកាន់តែប្រសើរដែរបាទនេះតកតងនឹងសំណួរនីយោអ២ការចរចារបស់សន្តិភាពនិងការមុងរុំរុំជាតិនៅកម្ពុជាដែលធ្លាប់ចេញកន្លងមកហើយណាធ្លាប់ចេញកន្លងមកហើយបាទឥឡូវយើងឈានចូលសំណួរទី2សំណួរទី2សួរថាតើចេញឆ្នាំ2016គឺចូលបរិយាកាសកសាងជាតិឡើងវិញក្រោយរបបខ្មែរក្រហម ពីឆ្នាំ1979ដល់ឆ្នាំ1990តើរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតកម្ពុជារៀបចំកសាងជាតិយ៉ាងដូចម្តេចចឹងកន្លែងហ្នឹងអូនអាចសួរណាអាចសួរថាតើរាជរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតកម្ពុជារៀបចំកសាងប្រទេសឡើងវិញយ៉ាងដូចម្តេចឬស្តារជាតិឡើងវិញយ៉ាងដូចម្តេចឬអាចសួរថាតើរណសេរស្មតិសាមគ្គីសង្គ្រោះជាតិកម្ពុជារៀបចំស្តារជាតិឡើងដូចម្តេច បាទឬអាចឆ្លួតថាតើគណៈបកប្រជាជនបដិវត្តកម្ពុជារៀបចំស្ដារជាតិយ៉ាងដូចម្តេចក្រោយពីរំដោះប្រទេសចេញពីរបបកម្ពុជាប្រជាធិបតេយ្យហើយឃើញទេដូរក្របខ័ណ្ឌនេះជំនួសតែចម្លើយដដ ael បាទឥឡូវយើងមើលថាស្គាត់ធ្វើអីខ្លះអញ្ចឹងកាលណានិយាយស្ដារជាតិបងទៅនិយាយអីខ្លះយើងនិយាយអំពីនយោបាយយើងនិយាយអំពីសេដ្ឋកិច្ចយើងនិយាយអំពីសង្គមវប្បធម៌ អត់អាចចោលបានទេប៉ុន្តែសុខថាតើនិយាយដោយរបៀបណាក្នុងក្របខ័ណ្ឌសំណួរចេញអញ្ចឹងហើយយើងមានពេលសម្រាប់ប្អូនខាងវិទ្យាសាស្ត្រមានពេល60នាទីសម្រាប់ប្អូនខាងនគរមានពេល90នាទីប៉ុន្តែមិនមែនសម្រាប់សំណួរនេះមួយនេះទេ3សំណួរយ៉ាងតិច3សំណួរយ៉ាងតិចអញ្ចឹងយើងត្រូវស្រង់យកនៅក្នុងสมិច្គោលគុលបាទតោះឥឡូវវិស័យនយោបាយតើស្ដាជាតិយ៉ាងម៉េចទី1តកតពបានហិរនយោបាយ ទី1គឺរំដោះជាជឿនឲ្យរួចផុតពីរបបប៉ុលពតទាំងស្រុងសិនថ្ងៃ7មករាវាយបានពេញហើយប៉ុន្តែប្រជាពលរដ្ឋទូទាំងប្រទេសអត់ទាន់រំដោះបានទេថ្ងៃ10មករាយកបានក្អែសៀមរៀបបន្ថែមទៀតអញ្ចឹងត្រូវធ្វើម៉េចឲ្យឯទូទាំងប្រទេសដើម្បីរំដោះប្រជាពលរដ្ឋឲ្យរួចផុតពីរបបបลายពិសាសរយរួចផុតពីកណ្ដាប់ដៃរបស់ខ្មែរខំសិនបាទអញ្ចឹងក្រោយពីរំដោះបានហើយខ្វែកខខអត់តលាយទេអង្គការចាត់តាំងខ្មែរខំនៅ ក៏ទៅធ្វើម៉េចទៀតទៅទប់ស្កាត់ការវល់ត្រឡប់មកវិញនៃរបបប៉ុលពតឬក៏នៃរបបបល្ល័ង្កភូសាសន៍ទប់ស្កាត់ហើយសុខថាមានអីទៀតនៅពេលនោះនៅពេលនោះក៏ត្រូវទប់ស្កាត់នៅអង្គើអត្តកម្មនៅក្នុងសង្គមការជួញដូរមនុស្សអាចមានកាលាការជួញដូរវត្ថុការជួញដូរគ្រឿងញៀនអាចចាប់ដល់មានហើយក៏ត្រូវធ្វើអីទៀតក៏ត្រូវវិធីលើកកម្ពស់នីតិវិជាតៃនឹងការគោរពសិទ្ធិមនុស្ស ហើយយើងមិននិយាយឆ្នាំ79រហូតនេះយើងរហូតដល់ឆ្នាំ90ច្រឡោះប៉ុណ្ណាណាបន្ទាប់ដែរធ្វើវិក្កណាយទម្រង់រដ្ឋធម្មនុញ្ញឲ្យឈ្មោះថាវិសោធនកម្មរដ្ឋធម្មនុញ្ញវិសោធនកម្មរដ្ឋធម្មនុញ្ញនេះត្រូវបានសភាចាប់បានធ្វើនៅថ្ងៃ29ដល់ថ្ងៃ30ខែមេសាឆ្នាំ1989បាទ89នឹងចំណុចមួយទៀតដែរក៏ຖືអីទៀតក៏ចាប់បានរបៀបវិធី and what n โยบายបង្រួមរំរុំជាតិបាទបង្រួមរំរុំជាតិបាទឲ្យមានឯកភាពជាតិនេះគឺជាការកសាងជាតិការស្ដារជាតិឡើងវិញនៅក្នុងខ្សែយុទ្ធសាស្ត្រយោបាយនេះក្រៅខ្មែកហោមដួសដួសរលំវិស័យសេដ្ឋកិច្ចពាទៅវិស័យសេដ្ឋកិច្ចរដ្ឋាភិបាលបានថាបនាសេដ្ឋកិច្ចយ៉ាងដូចម្ដេចណាទីមួយបង្កើតក្រុមសាមគ្គីកងកម្មការផលដើម្បីជួយដល់ស្រ្តីម៉ាយខ្មែងកំព្រះចាស់ចុរា ជំន្បាក់កម្លាំងដែលអាចមានឧបករណ៍អាចមានគោក្បៃឧបករណ៍ធ្វើស្រ័យយំការអញ្ចឹងបង្កក្រមសាគីបង្កអំការផលបន្ទောင်းទីដាយឆ្នាំ1980ពេលនោះគឺបោះប្រាក់អ ው ចាយតែប្រាក់នេះបោះឆ្នាំ1900 1979ប៉ុន្តែប្រកាសអ ው ចាយវិញនៅឆ្នាំ1980ណា1980 តោះដែរចន្លោះឆ្នាំ1983ដល់1986ចាប់ផ្ដើមផ្លាស់ប្ដូរពីក្រមសាមគ្គីបង្កំការខុសទៅជាមេឆការទាំងស្រុងទៅជាការបែងចែកដីធ្លីដល់កសិករទៅជាការបែងចែកដីធ្លីដល់វិជ្ជាជនទៅជាការផ្ដល់នៅកម្មសិទ្ធិឯកឯកជនចរិកនេះលំដីហ៊ុនសែនក៏បានធ្លាប់និយាយដែរតកតងជាមួយនឹងបញ្ហាក្រមសាមគ្គីបង្កំការខុសនឹងការផ្ដល់នៅកម្មសិទ្ធិដីដីធ្លី បាទណែបាទតោះទៅណៅសាយសេទីគេទៀតយើងក៏គេថារដ្ឋាភិបាលនៃសាធិធនរដ្ឋប្រជាធិបតេយ្យកម្ពុជាបានអនុវត្តនៅមុខព្រួយសេដ្ឋកិច្ចទាំង4ណែក្រៅមុខព្រួយទាំង4នៃសេដ្ឋកិច្ចហើយចាប់ដើមអីកសាហេតរចនាសម្ព័ន្ធសេដ្ឋកិច្ចមានស្ពានមានផ្លូវឆ្លងកំពុងផៃដើមនិយាយដល់ថាការណាផ្លូវល្អងាយស្រួលការដឹកជញ្ជូនទំនិញ ល្អងៃជូនការធ្វើពាណិជ្ជកម្មបាទនឹងការដោះដូរផ្សេងផ្សេងមួយទៀតដែរគេក៏និយាយថាគាត់ធ្វើពង្រឹងិច្ចសហប្រំបត្តិការណាជាមួយម្ដាប្រទេសក្នុងតំបន់និងពិភពលោកចឹងរកវិធីរកយុទ្ធសាស្ត្រដើម្បីពង្រឹងនិងពង្រីកិច្ចសហប្រំបត្តិការជាមួយម្ដាវិជិជិតនានាក្នុងតំបន់និងនៅពិភពលោកដើម្បីឲ្យសេដ្ឋកិច្ចដំណើរការបានល្អលុះត្រាតែសង្គមមួយមាន សុកសន្តិភាពមានសន្តិសុខជាងហើយក៏បានពង្រឹងសន្តិភាពណែពង្រឹងសុកសន្តិភាពពង្រឹងសវត្ថិភាពនិងរក្សាសណ្ដាប់ធ្នាប់សង្គមដើម្បីអីដើម្បីទកទាញអ្នកវិនិយោគទុនឲ្យចូលមកវិនិយោគគាត់ក៏ចាប់បានបង្កើតនៅសេដ្ឋកិច្ចទីផ្សារស្រីបាទនិងជំរុញការអភិវឌ្ឍទុនធានទុនធានមនុស្សបើពួកការអភិវឌ្ឍទុនធានមនុស្សគឺជារឿងណែដែរដែរលោក តេតនការថាបនាសង្គមកាលណាយើងនិយាយពីសង្គមយើងនិយាយអំពីវិស័យអប់រំអញ្ចឹងវិស័យអប់រំបងអូនអាចអាចនិយាយឲ្យវែងឆ្ងាយរលត់រានទាំងអស់បានទេបើពេលវាលីអត់ណៅផលនៅពេលផ្សេងអញ្ចឹងយើងនិយាយថាប្រព័ន្ធអប់រំនៅកម្ពុជាត្រូវបានស្ដារឡើងវិញដូចជាបើកទ្វារសាលារៀនគ្រប់ភូមិសិក្សាពីមាទីបឋមរហូតដល់អដមសិក្សាបាទអមិនទៀតដែរទទួលស្គាល់ឲ្យចូលឲ្យចូលរៀន បាទហើយធ្វើការជ្រើសរើសនៅប្រដបតាក្រុមង្រៀនណាជ្រើសរើសឲ្យមានចំណាអក្សរកម្មនិងបំពេញវិជាអនុវត្តគោលនយោបាយមួយគឺអ្នកចេះច្រើនបង្រៀនអ្នកចេះតិចអ្នកចេះតិចបង្រៀនអ្នកអត់ចេះបាទអត់ចេះណាបាទអីទៀតបញ្ជូរនិស្សិតទៅរៀននៅបរទេសបង្កើតអន្តេវាសិកដ្ឋានដើម្បីទទួលនិស្សិតឲ្យឆ្នះនៅរៀនសូត្រ ហើយក៏គាត់បានអញ្ជើញគ្រូបរទេសឲ្យមកជួយបង្រៀនបង្រៀនកូនខ្មែរដែរបាទនេះការស្ដារឡើងវិញនៅប្រព័ន្ធអប់រំនៅកម្ពុជាថែមទាំងជួសជុលនិងកសាងសាលារៀនបន្ថែមទៀតបាទវិស័យវប្បធម៌តកទុវិស័យវប្បធម៌តកទុវិស័យវប្បធម៌យើងឃើញថាបើកសេរីភាពខាងចំណឿសាសនាប្រពៃណីទំនៀមទម្លាប់បើកទ្វារសិល្បៈចិត្តសិល្បៈ នឹងការប្រ მო ពក្នុងសិល្បៈក៏ដើម្បីវឹកហាត់ឡើងវិញហើយមកជាដែរតាក់ទងនៅវិស័យសង្គមគិច្ចការណាយើងនិយាយវិស័យសង្គមគិច្ចគឺបង្កើតនៅមជ្ឈមណ្ឌលកុមារកម្ព្រាដើម្បីអីដើម្បីផ្ដល់កន្លែងស្ណាក់នៅដើម្បីផ្ដល់ការខែតួមដើម្បីផ្ដល់សំលៀកបំពាក់ដើម្បីផ្ដល់អាហារនិងការសិក្សាឲ្យពួកគាត់ឲ្យពួកគាត់ហើយបង្កើតសាលារំដោះម្ដងជីវិត បាទសម្រាប់ជនពិការសម្រាប់ស្រីមីម៉ាយបង្កើតនឹងច្បាប់ការពារកម្មសិទ្ធិឯកជនបាទចំណែកឯវិស័យសុខាភិបាលវិញយើងក៏នឹងនិយាយថាបើកទ្វារទី8ទទួលពីនិតព្យាបាលជំនឿពេលនោះពីនិតព្យាបាលជំនឿដອດប្រាក់អញ្ចឹងរាជរដ្ឋាភិបាលដូចរដ្ឋាភិបាលនេះសាធានដອດប្រជាជនកម្ពុជាមានកាយវិបត្តិណាស់នឹងការបាត់បង់ទុនធម៌មនុស្សយ៉ាងច្រើនបាទបាត់បង់ទុនធម៌មនុស្សយ៉ាងច្រើន បាទអញ្ចឹងគាត់ត្រូវធ្វើម៉េចគាត់ត្រូវធ្វើកម្មបណ្ដោះបណ្ដានិស្សិតពេទ្យត្រូវកាកបើកនៅមហាវិទ្យាល័យវិទ្យាសាស្ត្រតនសានរបស់សុទ្ធសាឡើងឡើងវិញដើម្បីអីបណ្ដោះបណ្ដាគ្រូពេទ្យឲ្យមានភាពជាលក្ខណៈឲ្យមានចំណេះមានជំនាញពិតប្រាកដបាទនេះគឺតកតងនឹងសំណួរទី2ឥឡូវមួយទៀតដែរសំណួរទី3ចេញឆ្នាំ2017 2017 ចំណុចសួរថាជោពលនីយពិចារណាតស៊ូដើម្បីរំដោះប្រទេសពីររបបបល្ល័ង្កពុយសាសកម្ពុជាប្រជាធិបតេយ្យឆ្នាំ1975 1979អញ្ចឹងចរណាតស៊ូកាត់ឡើងដោយរបៀបណានៅណាខ្លះបើនៅណាខ្លះកាលនេះប្អូនមិនគួរមិនត្រូវទៅសេះតែរណៈសេះសាមគៀងគ្រោះជាតិទេយើងទៅសេះពីកកកាកាត់ទីកាបោះបោឡើងនៅក្នុងសម័យខ្មែកហ ோம் ដើម្បីប្រឆាំងនឹងប៉ុលពត ដំបីប្រឆាំងនឹងសាជា្រដ្ឋសំតុបដំបីប្រឆាំងនឹងកម្ពុជាប្រជាធិបតេយ្យបាទឥឡូវយើងមើលចលនាតស៊ូមีនៅឯណាខ្លះណាចលនាតស៊ូមีនៅឯណាខ្លះទី1នៅខែមអករាឆ្នាំ1976លោកហ៊ូណំហ៊ូណំជារដ្ឋមន្ត្រីជួងវប្បធម៌នៃរបបកម្ពុជាប្រជាធិបតេយ្យជាមេដឹកនាំខ្មែរកម្ពុជាមួយ ដែលទទួលមានចំណេះដឹងខ្ពស់បាទនេះដឹងខ្ពស់ជាអ្នករៀនប្រកបឲ្យកលជិះនារការរបស់ពលពតដែរបានចេញមុខប្រឆាំងនឹងពលពតតែចុងបញ្ចប់វាស្្នាលបនលោកហ៊ូនំត្រូវបានយកទៅទុកនៅគុកទួសឆ្លៃរបស់ឈ្មោះស21បាទនៅខេត្តមីនី1976គេឃើញថាប្រជាជននៅចំការលួងនិងនៅខេត្តសៀមរាប បានបាស់បោឡើងទៀមទៀតាពីររឿងឯងទីមួយសូមឲ្យដំឡើងកម្រិតជីវភាពឲ្យស្ពួរជាមួយមន្តិចធម្មតានេះបង្កើតជាសហគមន៍បង្កើតអីហើយហុកជុំគ្នាហើយប៉ុន្តែសូមទៅហូបឆ្អែតទីពីរសូមឲ្យរូននៅជួបជុំគ្រូសាស្ត្រទៅធ្វើត្រនុកម្មមិនប៉ុន្តែល្ងីឡើងសូមរូននៅជួបជុំគ្រូសាស្ត្រតែអ្នកបាស់បោទាំងអស់នោះត្រូវបានសម្លាប់អ្នកបាស់បោទាំងអស់នោះត្រូវបានចាប់ធ្វើត្រនុកម្មនិងសម្លាប់ចោលអញ្ចឹងដែរយើងក៏គេថា នៅឆ្នាំ1977គ្រាន់តែខកខายគ្នាតិចតួចទេបាទប្រជាជននៅសៀមរាបប្រជាជននៅបាត់ដំបងនៅកំពង់ធំនៅកំពង់ឆ្នាំងនៅមណ្ឌលគិរីនៅចំការលួងបះបោប្រឆាំងពលពតអញ្ចឹងការបះបោនេះអាចមានហៅថាបកចាត់តាំងច្បាស់លាស់ទេអត់មានគេហៅថាអង្គការចាត់តាំងច្បាស់លាស់ទេខឹងខាងពីបះបោនេះមណ្ឌលទៅបះបោក្នុងមណ្ឌលទៅបះបោក្នុងមណ្ឌលទៅចំបញ្ចោពលពតបងក្រា ដោយអីតាមរយៈការអនុវត្តនយោបាយមួយគឺនយោបាយសំរិទ្ធសំរាំងបាននេះឆ្នាំ77ដោយឃើញស្ថានភាពមិនល្អដោយការកំតិចគេយកទិហេនផ្នែកកំហងពីនារដីទៅកំតិចមុខពីរពេលនោះហើយឃើញស្ថានភាពប្រជាប្រដ្ឋរសនៅដល់រោងទុកវេទនានិងលំបាក់ជាទីបំផុត នៅថ្ងៃទី20ខែមិថុនា1977លោកហ៊ុនសែននិងក្រុមគាត់4 5នាក់ទៀតបានភៀសខ្លួនទៅកាន់ប្រទេសវៀតណាមដែលលោកតាយយេថាយកជីវិតធ្វើជាដើមត្នោក្នុងអីដើម្បីអីដើម្បីស្វែងរកការគមត្រនឹងការបង្កើតនៅកម្លាំងប៉ ਛ ាំងនឹងផ្នែកក្រហមបាទកម្លាំងប៉ ਛ ាំងផ្នែកក្រហមអញ្ចឹងក្រោយមកទៀត បានមកក្រុមហើយពេលគាត់ចုံវិញគាត់ទៅស្វែងរកក្រុមដែលប្រចាំផ្នែកផ្លូវរបស់នរគ្នាគាត់ជួបក្រុមរបស់សម្ដេចជាស៊ីមរបស់សម្ដេចហេងសំរិនហើយនៅថ្ងៃទី2ធ្នូណាថ្ងៃទី2ធ្នូឆ្នាំ1978នៅឯស្រុកស្នួលខេត្តកម្ពុជាមហាសន្និបាត1បានសម្ដែងបង្កើតណាមហាសន្និបាត1ណាមហាសន្និបាត1 បានសម្រេចបង្កើតរណសេសាមគ្គីសង្គ្រោះជាតិកម្ពុជាណាជាតិកម្ពុជាដែលណសេនេះដឹកនាំដោយលោកហេងសំរិនបាទជឿឃើញថាណសេសាមគ្គីសង្គ្រោះជាតិកម្ពុជាមានការគ្រប់តរពីកងទ័ពវៀតណាមមានការគ្រប់តរចូលរួមពីប្រជាជនកម្ពុជាចឹងអាចដែរមានការគ្រប់តរពីកងទ័ពវៀតណាម និងការគាំទ្រពីសំណាក់ប្រជាជនកម្ពុជាគ្រប់ទិសទីកន្លែងទាំងអស់ដំណាក់សេនេះក៏ចាប់ដើមធ្វើការវាយប្រហារទៅលើកងកងកម្លាំងខ្មែរហងចឹងយើងឃើញថានៅថ្ងៃទី25ធ្នូឆ្នាំ1978រណសេរនឹងកងកម្លាំងរបស់វៀតណាមកងទ័ពវៀតណាមដែលក្នុងសម័យនោះគេហៅកងទ័ពស្ម័គ្រចិត្តវៀតណាមបានធ្វើការវាយប្រហារទៅលើ កងកម្លាំងនៃរបបកម្ពុជាប្រជាធិបតេយ្យក្នុងរយៈពេលបាទក្នុងរយៈពេលបាទក្នុងរយៈពេល3សប្តាហ៍បាទអឺ3បាទ3សប្តាហ៍រំដោះបានទូតទាំងប្រទេសប៉ុន្តែក្នុងរយៈពេល2សប្តាហ៍គឺរណៈសេនទទួលបានជោគជ័យមានន័យថានៅថ្ងៃទី7ខែមករាឆ្នាំ1979ប្រជាជនកម្ពុជា ក៏ដោយជាប្រទេសកម្ពុជាត្រូវបានរំដោះអរិយផតពីកណ្ដាប់ដៃនៃរបបកម្ពុជាប្រជាធិបតេយ្យរួចផតវិការកັບសំរៀលកັບសំឡាប់នៃរបបបល្ល័ង្កពុយសាសបាទនេះគឺជាសំណួរបាទចម្លើយនៃសំណួរការតស៊ូប្រឆាំងជាមួយនឹងរំដោះប្រទេសពីរបបខ្មែរក្រហមបាទឥឡូវមកជាដែរតកសំណួរទី4សំណួរទី4ទោះថា ចੋព័ត៌មានពីរបបផ្សារធានារ៉ាប់រងប្រជាមិន្ទកម្ពុជាបាននេះព័ត៌មានពីរបបមួយទាំងមូលអញ្ចឹងបងអូនគួរធ្វើម៉េចសំណួរនេះចេញឆ្នាំ2019ហើយអ្នកវិទ្យាសាស្ត្របាទខាវវិទ្យាសាស្ត្រព័ត៌មានរបបមួយទាំងមូលចេះបងអូនធ្វើម៉េចបងអូនត្រូវចាប់តែគោលគោលសំខាន់យ៉ាងម៉េចយីអញ្ចឹងគោលសំខាន់នោះមានអីខ្លះណែយើងសង្កេតថារបបផ្សារធានារ៉ាប់រងប្រជាមិន្ទកម្ពុជា ដែលមានរយៈពេលពីគិតពីថ្ងៃទី7ខែមករា1079ដល់ថ្ងៃទី30ខែមេសា1989គាត់មានភារកិច្ចកតបកិច្ច2សំខាន់គឺទី1កសាងសន្តិភាពទី2ដ្ឋបនជាតិឡើងវិញឥឡូវនេះយើងពិនិតមើលទី1លឺអង្គការគ្រប់គ្រងអង្គការគ្រប់គ្រងសំខាន់ៗនៃរដ្ឋាភិបាលសាធារណរជាជនកម្ពុជាជាងអង្គការគួងសំខាន់ៗនេះមាន4មាន4ទី1 ប្រជាជនបដិវត្តកម្ពុជាដែលបច្ចុប្បន្នបកប្រជាជនកម្ពុជាទី2ក្រមព្រឹក្សាប្រជាជនបដិវត្តឬឲ្យឈ្មោះក្រមរដ្ឋមន្ត្រីទី3ក្រមព្រឹក្សារដ្ឋនិងទី4រដ្ឋសភាឬឲ្យឈ្មោះសភាជាតិបាទយកចំណុចទីយាយអំពីរដ្ឋអំណាចខ្មែរបាទនេះការកំក្រងមានរដ្ឋអំណាច2គឺរដ្ឋអំណាចខ្មែរផងនិងរដ្ឋអំណាចវៀតណាមផងអញ្ចឹងរដ្ឋអំណាចខ្មែរមានណាខ្លះ រដ្ឋបាលខ្មែរដំណាក់ការត្បូងអ្នកដឹកនាំនៅក្នុងរដ្ឋបាលខ្មែរដំណាក់ការត្បូងមានពីរក្រុមដែលកាន់កាប់ក្រសួងសំខាន់សំខាន់ទី1ក្រុមអ្នកតអសុចាស់ណាក្រុមតអសុចាស់នៅភូមិភពាមានដូចជាសមាមិត្តហេងចម្រិនសមាមិត្តជាស៊ីមសមាមិត្តហ៊ុនសែនឯក្រុមនេះដែរក្រុមមួយទៀតគឺក្រុមអ្នកតទៅរៀននៅហាណូយ ដែលឥណ្ឌាវៀតណាមក្រោយសន្និសីទក្រុងស្នេហ1954មានណាគេខ្លះមានសមាជិកប៉ែនសវណ្ណនិងសមាជិកចាន់ស៊ីបន្តដំណាក់កាលបន្ទាប់ទៀតនៅពេលដែលប្រទេសចាប់ផ្ដើមមានសន្តិសុខប្រទេសចាប់ផ្ដើមមានលំនឹងហើយរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមនកម្ពុជាត្រូវការជ្រើសរើសអ្នកចេះដឹងដែលសល់ពីសង្គមចាស់សល់ពីរបបអឺអឺគុំរីយងសល់ពីរបបសាធារណរដ្ឋខ្មែរ មកជួយដឹកនាំក្នុងក្បាលមេស្នងរដ្ឋបាទអើឥឡូវយើងនិយាយមួយទៀតដែរការគ្រប់គ្រងដែរជំនាញការវៀតណាមកងទ័ពវៀតណាមជំនាញការវៀតណាមនៅអមរដ្ឋអំណាចខ្មែរយើងតាំងពីថ្នាក់លើដល់ថ្នាក់ក្រោមឬដល់ថ្នាក់មូលដ្ឋានដើម្បីអីដើម្បីជួយពង្រឹងរដ្ឋបាលឯសាធារណរដ្ឋប្រជាមន្រ្តកម្ពុជាឲ្យរឹងមាំខ្ចោះឯកងទ័ពវៀតណាមកងទ័ពវៀតណាមនៅពះពេញផ្ទៃប្រទេសនៃវិរេកកម្ពុជាក្នុងដំណងអី ទុបស្កាត់ការវោទិឡប់នៃរបបប្រឡាយពុយពុយសា។បាទ។ឥឡូវយើងនិយាយពីកិច្ចការពីជាតិ។កិច្ចការពីជាតិយើងឃើញអីខ្លះ?ដើម្បីទុបស្កាត់ការវោទិឡប់នៃរបបប្រឡាយពុយសារដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាណរដ្ឋកម្ពុជាបានຈັດវិធានការដូចតទៅ។ទី1បង្កើតกองសេនាជាន់ភូមិ។ទី2បង្កើតក្រមស្វ័យការពី។ ទី3បង្កើតក្រុមយាមកាមទី4ធ្វើការជ្រើសរើសកងទ័ពទី5បង្កើតកតាបកិច្ចយោធាទី6ធ្វើការបរិហាត់ក្បួនយោធាដល់សិស្សនិស្សិតមុននឹងចូលរៀនបានន័យថាសិស្សនិស្សិតមុនចូលរៀនតែហាត់វឹកហាត់ក្បួនយោធាពី1សัปดาห์ទៅ2សัปดาห์បាទណឹកករណីមួយករណីមួយទៀត មិនដែរគឺគាត់លើកតបវាយយកវាយបាទវាយទៅខ្មែរក្រហមនៅរដូវប្រាំងនិងបដតបនៅដីវសាហើយក្រោយមកគាត់វាយទាំងរដូវប្រាំងវាយទាំងរដូវវសាតែម្ដងហើយចំណុចមួយទៀតដែរគាត់ធ្វើអីគាត់បានបង្កើតណាកិច្ចការព្រៃនៅតាមប្រំដែនដោយអនុវត្តនៅផែនការក5ផែនការក5ក5មកពាក្យថាកែនកម្លាំងកັບឆការប្រៃ ការពាកព្រំដែនកម្ពុជានិងចំណិចជំរឹះខ្ចង់ក្រៅប្រផតគឺស្វែងរកការចរចាបញ្ចប់សង្គ្រាមនេះកិច្ចការពីជាតិឥឡូវយើងនិយាយការកសាងជាតិរដ្ឋាភិបាលបានរៀបចំកសាងជាតិយ៉ាងដូចបេចទី1ការឋាបនសេដ្ឋកិច្ចនិយាយឃើញថាបញ្ហាជីវបន្តគឺស្បៀងជាងអំពីវនៀវសហគមន៍អន្តរជាតិទី2បង្កើតក្រុមសាមគ្គីមកកំកានផល ទី3ឆ្នាំ1980បោះប្រាក់ឲ្យចាយទូតទាំងប្រទេសបាទបន្តមកទៀត93 1983 1986បដូរពីក្រមសាធារណការមកកម្មការផោទៅជាការផ្ដោតនៅកម្មសុទ្ធអឯកជនទាំងស្រុងបៃចៃដេលស្រីរបស់វិជាកសិកនឹងអនុវត្តមុខព្រួយទាំង4ន័យសេដ្ឋកិច្ចឯកការថាបនាសង្គមវិស័យអប់រំវិស័យអប់រំធ្ងន់ខ្លះ ទី1បើកទ្វារសាលារៀនឲ្យសិស្សនិស្សិតចូលរៀនទី2ធ្វើការជ្រើសរើសក្នុងម្ដងរបស់គ្រូទី3ជំរុញចំណេះអក្សរកម្មនិងពုန်ជាទី4អនុវត្តនយោបាយអ្នកចេះច្រើនក្នុងរៀនអ្នកចេះតិចអ្នកចេះតិចក្នុងរៀនអត់ចេះនិងបញ្ជូនសិស្សនិស្សិតទៅបរទេសបាទឯកបវធៈតេកតងបវធៈទី1ក៏បាក់ផ្ដោសេរីភាពខាងជំនឿសាសនាពេលនេះលៀមលបបើកទ្វារសាលាវិជ្ជាសិល្បៈនៅក្នុងប្រ მო កក្នុងសិល្បៈក៏ឃើញទេ អវិស័យនគរូបនីយកម្មក៏ធ្វើអីខ្លះបង្កើតមជ្ឈមណ្ឌលកុមារកម្ព្រាបង្កើតសាលាមរកតាជាជីវៈសម្រាប់ជនពិការស្រីម៉ៃបង្កើតច្បាប់ការពីការជំនួយឯកជនវិស័យវិខារបានគាត់បានអីបង្កើតន ਤੀ ពេទដើម្បីផលិតនិងជាបាជំនឿបង្កើតទវាសាលារៀនដើម្បីបណ្ដុះបណ្ដាលគ្រូពេទឲ្យមានមហាវិទ្យាល័យបាទដែលមានដូចក្នុងនោះមានមហាវិទ្យាល័យវិទ្យាសាស្ត្រធម្មសាស្ត្រអសรษฐសាស្ត្រតន្ទឹងដែរ អាចមានបញ្ហាឬចម្លើយផ្សេងទៀតដែលប្អូនអាចយកបានដែលតេកតងនឹងរបបផ្សារធានារ៉ាប់ប្រជាមនុស្សកម្ពុជាណាបាទអញ្ចឹងមួយយសារដែលតេកតងនឹងរបបផ្សារធានារ៉ាប់ប្រជាមនុស្សកម្ពុជាមានត្រឹមប៉ុណ្ណឹងហើយមានត្រឹមប៉ុណ្ណឹងបាទជាកិច្ចចុងក្រោយខ្ញុំបាទអរគុណលោកគ្រូអ្នកគ្រូនិងប្អូនអូនទាំងអស់ដែលបានយកចិត្តទុកដាក់ត្រង់ត្រាប់ស្ឡាប់បាទហើយ សូមផ្ដាំថាចូលការពីខ្លួនតាមការណែនាំរបស់រាជរដ្ឋាភិបាលជាពិសេសក្រសួងសារបាលដើម្បីកិច្ចឱ្យផុតពីជំងឺដាក់កាត់ផ្សេងផ្សេងជាពិសេសជំងឺ Covid ជាក្រុមក្រោយខ្ញុំបាទសម្ជួលតពលោកគ្រូអ្នកគ្រូបងប្អូនសាស្ត្រសិស្សលោកសិស្សទាំងអស់សូមជួបនៅពតពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីគៀងគ្រៀងឡើយបាទអរគុណ ជំរាបលាជួបគ្នានៅវីដេអូក្រោយបាទអរគុណបាទ